ដៃផ្លូវការបានបង្ហាញថាធនាគារកណ្ដាលចិនដែលជាមហាអំណាចសេដ្ឋកិច្ចធំបំផុតទី2របស់ពិភពលោកបានផ្អាកទិញចូលមាសសម្រាប់ទុនបំរុងអន្តរជាតិរបស់ខ្លួននៅក្នុងរយៈពេល4ខែចុះចប់គ្នាកត្រឹមខែសីហាឆ្នាំនេះតើមហាយាចិនពេលនេះមានមាសបំរុងច្រើនកម្រិតណានិងមានតម្លៃប៉ុន្មានតំណែងផ្លូវការបានបង្ហាញថាធនាគារកណ្ដាលចិនបានផ្អាកទិញចូលមាសសម្រាប់ទុនបំរុងអន្តរជាតិរបស់ខ្លួនរយៈពេល4ខែចុះចប់គ្នាកត្រឹមខែសីហាឆ្នាំនេះដោយប្រទេសនេះមានមាសបំរុងសរុបនឹងរហូតដល់ជាង2264តោនកត្រឹមដំណាច់ខែកក្កដាទោះជាយ៉ាងណាដោយសារហាងឆេងមាសនៅលើទីផ្សារអន្តរជាតិហក់ឡើងខ្ពស់បានធ្វើឲ្យតម្លៃមាសបំរុងរបស់ចិនហក់ឡើងពីចិត177,000លានដុល្លារអាមេរិកកត្រឹមដំណាច់ខែកក្កដាឈានដល់ប្រមាណ183,000លានដុល្លារអាមេរិកតម្លៃមាសបាននឹងកំពុងហក់ឡើងខ្ពស់នៅក្នុងឆ្នាំនេះស្របពេលដែលពិភពលោកទាំងមូលកំពុងទន្ទឹងរង់ចាំយ៉ាងអន្ទះសាឲ្យធនាគារកណ្ដាលអាមេរិកចាត់វិធានការបញ្ចុះអត្រាការប្រាក់ក្នុងពេលដ៏ខ្លីខាងមុខនិងស្របពេលដែលធនាគារកណ្ដាលនានាសម្រុកទិញចូលមាសទុកជាទុនបំរុងអន្តរជាតិរបស់ខ្លួនដោយសារបារម្ភពីបញ្ហាភូមិសាស្ត្រនយោបាយនិងស្ថានភាពសេដ្ឋកិច្ចពិភពលោកបន្តស្ថិតក្នុងភាពមិនច្បាស់លាស់តម្លៃមាសបានហក់ឡើងរហូតដល់ទៅ 21% នៅឆ្នាំនេះហើយតម្លៃនៅពេលនេះគឺបានធ្លាក់ចុះតែបន្តិចបន្តួចប៉ុណ្ណោះពីតម្លៃកំណត់ត្រា2532ដុល្លារក្នុង1អោនឬ3090ដុល្លារក្នុង1ដុំលឹងក៏ត្រឹមថ្ងៃទី20ខែសីហាបាទសូមបញ្ជាក់ថានៅមុនពេលផ្អាកការទិញចូលមាសរបស់ខ្លួនធនាគារកណ្ដាលចិនបានសម្រុកទិញចូលមាសយ៉ាងសម្បើមនៅក្នុងរយៈពេល18ខែជាប់ៗគ្នាធនាគារកណ្ដាលចិនគឺជាអ្នកទិញចូលមាសច្រើនជាងគេបំផុតក្នុងចំណោមបណ្ដាធនាគារកណ្ដាលទូទាំងពិភពលោកនៅក្នុងឆ្នាំ2023ហើយការសម្រេចចិត្តរបស់ខ្លួនក្នុងការផ្អាកទិញចូលមាសក៏បានធ្វើឲ្យតម្រូវការមាសពីបណ្ដាវិនិយោគិនចិនធ្លាក់ចុះផងដែរនៅក្នុងរយៈពេលប្រមាណខែចុងក្រោយនេះទោះជាយ៉ាងណាលោក Carsten Meng អ្នកវិភាគមកពីធនាគារ Swiss Julian Baer បានលើកឡើងថាធនាគារកណ្ដាលចិនតម្រូវជានឹងចាប់ផ្ដើមសម្រុកទិញចូលមាសឡើងវិញនៅពេលឆាប់ៗខាងមុខបើទោះបីជាតម្លៃខ្ពស់យ៉ាងណាក៏ដោយហើយមូលហេតុចម្បងនៃការចាប់ផ្ដើមទិញចូលមាសឡើងវិញនេះគឺដោយសារតែហេតុផលនយោបាយដូចជាការកាត់បន្ថយការពឹងផ្អែកលើប្រាក់ដុល្លារអាមេរិកជាដើម